សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗ ប្លែកៗជារៀងរាល់ថ្ងៃ សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា បាទថ្ងៃនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺអាហារសំណប់ចិត្តរបស់កម្ពូលមេដឹកនាំផ្ដាច់ការបំផុតទាំង 8 រូបនៅលើពិភពលោក បាទគឺមេដឹកនាំផ្ដាច់ការដែលសហសហាយើងទៅមើលទាំងអស់គ្នា បាទថ្ងៃនេះយើងខ្ញុំនឹងណែនាំឲ្យស្គាល់នូវមេដឹកនាំដែលខូខៅក្នុងប្រវត្តិសាស្ត្រពិភពលោកចំនួន 8 រូបដែលពួកគេចូលចិត្តញ៉ាំអាហារសំណប់ចិត្តនិងញ៉ាំអាហារទាំងនោះជាញឹកញាប់បាទចង់ដឹងទេថាអ្វីទៅជាអាហារសំណប់ចិត្តរបស់ពួកគាត់តើទៅតាមដានទាំងអស់គ្នា អតីតមេដឹកនាំកម្ពូលកូរ៉េខាងជើងគឺលោកគីមចុងសុនបាទគឺគាត់គឺជាជីតារបស់លោកគីមចុងអុនសពថ្ងៃនេះដែរបាទអាហារដែលលោកគីមចុងចូលចិត្តជាសុបប្រយត្រីឆ្លាមនិងសុបសាច់ឆ្កែដែលគាត់ជឿជាក់ថាវាផ្ដល់ឲ្យគាត់នូវភាពស៊ាំនិងភាពអង់អាចហើយគាត់ក៏ត្រូវបានគេនិយាយថា ជាអតិថិជនធំបំផុតរបស់ហេនេស៊ីផងដែរបាទទីមួយគឺមេដឹកនាំកូរ៉េខាងជើងបាទទីពីរនោះប្រិយមិត្តទាំងអស់ប្រហែលជាបានស្គាល់ហើយគឺមេដឹកនាំគណបកណាស៊ីលោកអាប់ដុលហ៊ីឃ្លែរបាទហ៊ីឃ្លែរគឺជាមេដឹកនាំម្នាក់ដែលបរិភោគអាហារបួសគឺអាហារដែលគ្មានសាច់ ហើយការបរិភោគបួសនេះត្រូវបានគេសន្និដ្ឋានថាជាហេតុផលមនោគមវិជ្ជាប៉ុន្តែវាក៏ប្រហែលមកពីគាត់ចង់បរិភោគអាហារគ្មានសាច់ដើម្បីកាត់បន្ថយការរលាកនិងជំងឺរ៉ាំរ៉ៃរបស់គាត់ផងដែរនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2លោកហ៊ីឃ្លែរគឺបានបរិភោគតែដំឡូងបារាំងនិងទំពាំងបាយឈូតែប៉ុណ្ណោះ បាទគឺគាត់ហូបបួសហ៊ីឃ្លែរមានក្រុមការងារសាអាហារចំនួន 15 នាក់ប្រសិនបើគ្មាននរណាម្នាក់ក្នុងចំណោមពួកគេបានស្លាប់បន្ទាប់ពី 45 នាទីទេទើបគាត់បរិភោគអាហារទាំងនោះបាទគឺគាត់ការពារខ្លាំងណាស់ហ៊ីឃ្លែរគឺចំពោះអាហារគឺសាដល់តែ 15 នាក់ឯណោះមុននឹងគាត់បរិភោគ បាទចំណែកឯទី3វិញគឺអតីតមេដឹកនាំនៃសហភាពសូវៀតគឺស្តាលីនបាទគឺស្តាលីនក៏ជាមេដឹកនាំផ្ដាច់ការដ៏ល្បីល្បាញផងដែរនៅក្នុងសង្គ្រាមលោកលើកទី2និងបន្ទាប់ពីសង្គ្រាមលោកស្តាលីនចូលចិត្តមកហូបបែបប្រពៃណីសុកស៊ីដែលជាប្រភេទអាហារដែលមានគ្រាប់ផ្លែវ៉លណាត់ខ្ទឹមសផ្លែផ្លុំ ផ្លែទឹកតំនិងជានឹងស្រាជាដើមមានដឹងទេថាមួយក្នុងចំណោមមេចុងភៅផ្ទាល់ខ្លួនរបស់ស្តាលីនគឺជាជីតារបស់លោកពូទីនដែលមានឈ្មោះថាស្ប៉ាយឌីដុនពូទីនផងដែរបាទគឺមេគឺជាជីតារបស់ពូទីនមេដឹកនាំរុស្ស៊ីនៅពេលបច្ចុប្បន្នបាទគឺគ្រាន់តែជាចុងភៅរបស់ ស្តាលីនតែប៉ុណ្ណោះបាទប៉ុន្តែពេលនេះពូទីនបានដឹកនាំនៅប្រទេសរុស្ស៊ីដែលបានបដូរពីសូវៀតមកបាទចំណែកឯទី4វិញគឺមេដឹកនាំបក្សហ្វាន់ស្ទីកបាទសុំទោសហ្វាន់ស្ទីកនឹងជាអតីតនាយករដ្ឋមន្ត្រីនៅអ៊ីតាលីគឺលោកប៊ីលីណូមូសូលីនីបាទគឺលោកចូលចិត្តញ៉ាំអាហារសម្ញាញ់ប៉ុណ្ណោះហើយអាហារដែលគាត់ចូលចិត្តគឺខ្ទឹមស លេជាមួយនឹងប្រេងនិងទឹកក្រូចស្រស់តែប៉ុណ្ណោះគាត់គិតថាមហូបបារាំងជាអាហារដែលគ្មានតម្លៃលោកជឿចិត្តទទួលទានអាហារនៅផ្ទះជាមួយនឹងក្រុមគ្រួសាររបស់គាត់ហើយអ្នកគ្រប់គ្នាត្រូវតែអង្គុយមុនពេលដែលគាត់មកដល់ផងដែរបាទគឺមេដឹកនាំប្រការរបស់អ៊ីតាលីទី 5 នោះគឺប្រធានាធិបតីអូស្កង់ដាគឺលោកអាឌីអាដមីន បាទគឺលោកអាឌីអាដមីនគឺជាមនុស្សដែលចូលចិត្តពិសាប៉ប៉ែដុតនិងដំឡូងមីណាស់
hai quạt trở bàn kê rìa ca tha cho chết nhằm cổ phong này. Đói quạt bàn bị xa cổ chùm nôn sai sắp lại không mỗi tháng ngày. Đói chưa tha viết cứ chìa tháng năm chùm nuôi. Plau phết thôn mà chết phong này. Cái mốc nó phê đại quạt ruột nơi nơi rửa tết nơi Arabi Saudit. Quạt trở bàn kê rìa ca tha cho chết bị xa pizza nâng môn bóng bóng KFC phong này. ទី 6 នោះគឺប្រិមត្តប្រកាសជាបានស្គាល់ច្បាស់ជាមិនខានគឺមេដឹកនាំរបបខ្មែរក្រហមគឺលោកប៉ុលពតពលពតចូលចិត្តពិសាសាច់ក្តាន់ជ្រូកព្រៃពោះផ្លែឈើស្រស់ស្រកោញាក់ស្រាកោញាក់ហើយនិងស្រាថ្នាំផងដែរគាត់ក៏ត្រូវបានគេរាយការណ៍ថាចូលចិត្តសម្លស្រស់សាច់ពពែបាទសំទោសគឺសាច់ពោះវែកផងដែរ បើយើងគិតមើលទៅគាត់ចូលចិត្តសុទ្ធតែអាហារល្អល្អប៉ុន្តែគាត់បែរជាឲ្យប្រជាជនរបស់ខ្លួនបរិភោគត្រឹមតែបបរតែប៉ុណ្ណោះអទី 7គឺអតីតប្រធានាធិបតីរ៉ូម៉ានីបាទគឺលោកជាអ្នកចូលចិត្តញ៉ាំអាហារបួសដោយដែលហ៊ីតឃ្លែរដែរគាត់ហើយគាត់បរិភោគតែអាហារណាដែលបានពិនិត្យយ៉ាងម៉ត់ចត់តែប៉ុណ្ណោះ នៅពេលដែលគាត់មើលឃើញថាអាហារនោះមិនបានពិនិត្យឲ្យបានល្អឬក៏មិនចូលចិត្តគាត់នឹងចាក់អាហារនោះចោលទៅលើដីភ្លាមហើយទាត់វាទៅឲ្យឆ្ងាយសូម្បីតែក្នុងកម្មវិធីធំៗយ៉ាងណាក៏ដោយទី 8 ចុងក្រោយនោះគឺអតីតប្រធានាធិបតីនៃប្រទេសហ្គីណាអេក្វាទ័របាទគឺលោកហ្គាន់ម៉ាគាត់ចូលចិត្តបេ Bên chia tay đẹp xóm lãng bị sạc cảnh trái cứ bán đạn được nông sống bỏ chơ đại miên lệ cả nạ trên này bật đất miên biện cho cha mà làm thả lục gám má cứ chi mà nụ mà nè đại bàn bỏ môn lò lia cả bán được nông tu classe rồi bỏ quạt phòng này bán đi cứ chia bỏ vọt មេដឹកនាំបដិការទាំង 8 រូបដែលគាត់ចូលចិត្តឲ្យញ៉ាំអាហារអ្វីជាពិសេសនោះបាទគឺសត្វតែបុគ្គលដែលល្បីល្បីនៅក្នុងប្រវត្តិសាស្ត្រហើយគឺល្បីខាងការសាហាវមែនតើបាទគឺជាពិសេសគឺហ៊ីតឃ្លែរគឺបានសម្លាប់មនុស្សអស់ជាច្រើននៅក្នុងសង្គ្រាមលោកលើកទី 2 ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមគោរពលាសូមអរគុណ